សុជីវធម៌ខ្លះខ្លះតកតក្នុងការរំលឹកខ្លួនរបស់យើងទៅចំពោះអល់ឡោះសុបហានវតាឡាឬក៏ហៅថាហ្សីគីតណាហើយនឹងផលប្រយោជន៍របស់វាចឹងយើងដឹងហើយថារាល់រាល់អាម៉ាល់របស់យើងទាំងអស់មិញឯងគឺទាមទារឲ្យយើងមានការអ៊ីខ្លាសទីមួយយើងធ្វើដើម្បីអល់ឡោះសុបហានហូវតាឡាអ៊ីខ្លាសទៅចំពោះអល់ឡោះសុបហានតាឡាហើយវាគឺជាលក្ខខណ្ឌនៅក្នុងការទទួលអាម៉ាល់របស់យើងកុសលបុណ្យរបស់យើងទង្វើល្អរបស់យើងមិញឯងគឺទាមទារឲ្យយើងមានការអ៊ីខ្លាសមានការស្មោះត្រង់ទៅចំពោះអល់ឡោះហើយយើងសង្ឃឹមនៅប៉ះឡាអំពីអល់ឡោះសុបហានហូវតាឡាពីព្រោះការដែលហ្សាកាតមិញឯងទាមទារឲ្យយើងមានការស្មោះត្រង់បង្ហាញពីភាពការស្មោះត្រង់របស់យើងអ៊ីខ្លាសរបស់យើងទៅចំពោះអល់ឡោះសុបហានតាឡាមិនមែនយើងហ្សាកាតដើម្បីអ្នកណាហើយដើម្បីឲ្យគេសរសើរឲ្យគេឮអត់មានទេគឺដើម្បីអល់ឡោះទី2នៅក្នុងការហ្សាកាតរបស់យើងទៀតដែរទាមទារឲ្យយើងនាំមកនៅចិត្តរបស់យើងផ្ដោតទៅលើការនឹកការហ្សាកាតរបស់យើងទៅចំពោះអល់ឡោះសុបហានតាឡាជាមួយនឹងយើងយល់អត្តន័យខ្លឹមសារនៅអ្វីដែលយើងកំពុងតែសូត្រជាងនៅពេលដែលយើងហ្សាកាតនឹកទៅចំពោះអល់ឡោះពេលដែលយើងហ្សាកាតទៅចំពោះអល់ឡោះចង់ឲ្យចិត្តរបស់យើងមួយណែឯងនៅជាមួយកុំឲ្យយើងថាតែមាត់ហើយចិត្តរបស់យើងផ្សេងណាចឹងចង់ឲ្យចិត្តរបស់យើងមកជាមួយនៅពេលដែលយើងហ្សាកាតនឹកទៅចំពោះអល់ឡោះសុបហានាហូវតាឡាពីព្រោះនោះគឺជាអត្តន័យខ្លឹមសារនៅក្នុងការហ្សាកាតរបស់យើងដែលអ៊ីម៉ាំណាវ៉ាវីរ៉ាហីម៉ាហ៊ឡោះគាត់បានរំលឹកតែរំលឹកនៅក្នុងការហ្សាកាតមួយណែឯងគឺចង់ឲ្យចិត្តរបស់យើងមួយណែឯងនៅជាមួយអ្នកដែលហ្សាកាតទៅចំពោះអល់ឡោះសុបហានាតាឡាការធ្វើដូច្នោះមួយណែឯងធ្វើឲ្យយើងស្វែងយល់ណាអត្តន័យហើយនឹងយើងពិចារណានៅអ្វីដែលយើងកំពុងតែហ្សាកាតទៅចំពោះអល់ឡោះសុបហានាវតាឡានៅចំណុចទី3ការដែលយើងហ្សាកាតមួយណែឯងទាមទារឲ្យយើងមានការចេះស្អាតតហារៈមានន័យថាទាមទារឲ្យយើងមានទឹកសម្បាសយ៉ាងណាមិនមែនយើងមាននាជីសបលៈហើយយើងអាចបានសម្អាតវាយើងហ្សាកាតនោះទេពីព្រោះទាមទារឲ្យយើងមានណែឯងនៅក្នុងលក្ខណៈដែលស្អាតបាតណាជាមួយនឹងយើងចេះស្អាតយ៉ាចេះស្អាតខ្លួនរបស់យើងទី4ការហ្សាកាតក៏មានការកំណត់ណាអំពីនបីយើងមូហាម៉ាត់សល្លឡោះអាលីវ៉ាសាឡាំយើងឃើញហើយហ្សាកាតខ្លះហ្សាកាតទូទៅហ្សាកាតខ្លះហ្សាកាតត្រូវបានកំណត់ពេលវេលានិងកំណត់នៃចំនួននៃការសូត្ររបស់យើងដូចជាយើងហ្សាកាតក្រោយអំពីសម្បាសយ៉ាងនៅពេលដែលយើងឲ្យសាឡាមហើយយើងរួចរាល់អំពីសាឡាតរបស់យើងគឺនៅពេលនោះសុនណះនប៊ីសល្លឡោះអាលីវ៉ាសាឡាមបានជំរុញឲ្យយើងមានការហ្សាកាតក្រោយអំពីសម្បាសយ៉ាងរួចដូចជាការសូត្រឌូអារបស់យើងអល់ឡោះហ៊ុមាអាជណាមីណឡា7ដងក្រោយអំពីមក្រាប់ហានវកទូសុបុណាយេសូឌូអាហ្នឹងអល់ឡោះហ៊ុមាអាជណាមីណឡាអល់ឡោះហ៊ុមាអាជណាមីណឡាអល់ឡោះម៉ាអន្តសាឡាមីនកសាឡាមណាយេសូឌូអារហូតដល់ចប់យេសូ
لا إله إلا الله وحده لا شريك له، له الملك وله الحمد وهو على كل شيء قدير. يا يسوع بي ដប់ដងជាមួយយើងសូត្រ Subhanallah 33 Alhamdulillah 33 Allahu Akbar 33ហើយបាន La ilaha illallah wahdahu la sharika lah ya krup 100. អញ្ចឹងនោះការ zikr មានឯងវាមាន zikr ផ្សេងពីនឹងទៀត Allahumma a'inni ala zikrika wa shukrika wa husni ibadatik. អានឹងក៏យើងសូត្រហើយដូចជាdua ផ្សេងផ្សេងក្រោយអំពី sembahyang subuh នឹងក្រោយអំពីsembahyang maghrib រួចយ៉ាអាសាតរួចណាយិគិតក្រោយអំពីអាសាតរួចគឺយើងត្រូវសូត្រក្រោយអំពីសុបុះរួចយើងសូត្រនោះហើយអ្វីដែលមានការបង្រៀនអំពីនបីយើងមូហាម៉ាត់សលឡាហ៍អាលីវ៉ាសាឡាំទី5ការយិគិតចឹងដូច្នោះដែរណាការដែលយើងយិគិតនឹកទៅចំពោះអល្លាហ៍តាឡាគឺតម្រូវឲ្យយើងមិញឯងបន្ទាបសម្លេងរបស់យើងមិនមែនឲ្យយើងស្រែកណាដូចយើងឃើញអ្នកខ្លះស្រែកស្រែករហូតដល់លោតរហូតដល់គាត់ឡើងហក់ទៅនេះហក់ទៅនោះនោះមិនមែនគឺមិនមែនគេហៅថាការចងអល់បង្ហាញរបស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ្វាសាឡាមនោះទេពីព្រោះ zikr មិញណាឯងទាមទារឲ្យចិត្តរបស់យើងនឹងណោចិត្តរបស់យើងមិញណាឯងនឹកទៅចំពោះអល់ឡោះស៊ុបហានាវតាឡាស្វែងយល់អត្តន័យខ្លឹមសារនៅអ្វីដែលយើង zikr ដែលយើងសូត្រណាដែលយើងកំពុងតែ zikr មិញណាឯងមិនមែនឲ្យយើងស្រែកលើកសំឡេងខ្លាំងខ្លាំងនោះទេពីព្រោះអល់ឡោះស៊ុបហានាហ៊ូវតាឡាបានមានបន្ទូលនៅក្នុងសូរ៉ាអល់អាររ៉ាហ្វអាយ៉ាត205យ៉ានៅក្នុងសូរ៉ាអាររ៉ាហ្វដែលអល់ឡោះតាឡាបានមានបន្ទូលថាវ៉ាស្គូររ៉ាប់បកាហ្វីណាហ្វស៊ីកាតាដារូអាវខីហ្វវ៉ាឌូណាលជាហរីមីណាលកោលអល់ឡោះស៊ុបហានាតាឡាបានបញ្ជាក់ប្រាប់ថាវ៉ាស្គូររ៉ាប់បកាចូលអ្នកណាអមូហាម៉ាត់ក៏ដូចជាអ៊ុម្មាត់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃវ៉ាសាឡាមអល់ឡោះតាឡាបានប្រាចូលអ្នករំលឹកណាតោម្ចាស់របស់ពួកអ្នកហ្វីណាប់ស៊ីកានៅក្នុងខ្លួនរបស់ពួកអ្នកមានន័យថានឹកណាហ្ស៊ីគីតនៅក្នុងខ្លួនរបស់យើងណាគិតចេញពីចិត្តរបស់យើងតាដាររ៉ានដល់យើងអោនលំទោនវ៉ខីហ្វាកាត់អាកាសបន្ថយណានៅសំឡេងរបស់យើងឌូណាលជាដល់យើងមិនស្រែកខ្លាំងដូចយើងស្រែកហៅគ្នាដូចយើងស្រែកទៅរកអ្នកណាម្នាក់គឺអត់ទេណាមិនមែនហ្ស៊ីគីតរបៀបនោះទេកាលណាយើងឃើញហ្ស៊ីគីតរបៀបនោះគឺវាផ្ទុយអំពីការចង្អុលបង្ហាញរបស់នប៊ីសល្លឡោះអាសឡាមដូច្នោះហើយបានជាអល់ឡោះតាឡាបានបញ្ជាក់ថាវ៉ាឌូណាលជាហរីមីណាលកោលដោយអ្នកមិនត្រូវបង្កើនសំឡេងស្រែកលើកសំឡេងណាខ្លាំងបានទេអញ្ចឹងយើងមើលនៅក្នុងការបកស្រាយនៅក្នុងអាយ៉ាននេះកាលអ៊ីប៊នកាស៊ីររ៉ាហ៊ីមហ៊ុលឡោះអ៊ីប៊នកាស៊ីរកថាយុស្តាហាប់អៃយ៉ាគូណាហ្ស៊ីគ្រឡាយ៉ាគូណានីដាអានវ៉ាជាហរ៉ាន់បាលីកអញ្ចឹងសុណាត់ប្រហែលគេសុណាត់ណាចំពោះអ្នកដែលហ្ស៊ីគ្រអ្នកដែលនឹកទៅចំពោះអល់ឡោះស៊ុបហានាវ៉ាតាឡានោះมันអាចធ្វើដូចជាការស្រែកហៅដោយសំឡេងខ្លាំងណាស្រែកខ្លាំងខ្លាំងទៅអ្នកណាមួយបានទេអត់ទេអញ្ចឹងកន្លែងហ្នឹងបានបង្ហាញប្រាប់យើងថាជាគៀតគឺទៀនទីឲ្យយើងមានការនឹកហើយស្ងប់ស្ងាត់ដោយយើងចេញហូរ៉ូហ្វមិនមែនបាត់ហូរ៉ូហ្វក៏មិនមែនដែរណាដល់ថ្នាក់យូយូអល់ឡោះក៏លឺដែរសូហ៊ូហ៊ូហ៊ូអាហ្នឹងក៏យើងអត់យល់ដែរណាទៀនទីឲ្យយើងសូត្រឲ្យបានត្រូវហូរ៉ូហ្វចេញហូរ៉ូហ្វដូចជាស៊ុបហានាឡោះអលហាំឌូលីឡាអល់ឡោះអក្បាត់អស្តាហ្វរុលឡោះអាស៊ីមអស្តាហ្វរុលឡោះអាស៊ីមអាហ្នឹងយើងសូត្រចឹងសូត្រដែរ
ផ្ដល់អត្ថន័យខ្លឹមសារជាមួយនឹងយល់យើងយល់អត្ថន័យខ្លឹមសារជាមួយនឹងយើងមិនស្រែកណាទៅរំខានដល់អ្នកដទៃទៅរំខានអ្នកដែលកំពុងតែសម្រាប់យ៉ាងគឺអត់ទេយ៉ាអញ្ចឹងដែលនឹងចង់លើកឡើងចំណុចខ្លះខ្លះទៀតនៅក្នុងការផលប្រយោជន៍នៃការសិកាតរបស់យើងយ៉ានៅពេលដែលយើងសិកាតយើងដឹងហើយថាសៃតានខ្លាចបំផុតអ្នកដែលនឹកឈ្មោះអល់ឡោះអ្នកដែលសិកាតទៅចំពោះអល់ឡោះសុបហានតាឡាគឺសៃតានវារត់ណារត់ជាន់គ្នាខ្លាចនៅឈ្មោះរបស់អល់ឡោះសុបហានវតាឡាពី2ទី2នៅពេលដែលយើងសិកាតទៅចំពោះអល់ឡោះមានន័យថាយើងកំពុងតែរិដោយើងកំពុងតែយល់ព្រមនៅអ្វីដែលអល់ឡោះសុបហានតាឡាបានផ្ដល់ឲ្យយើងទី3នៅពេលដែលយើងសិកាតទៅចំពោះអល់ឡោះសុបហានវតាឡាគឺវាបំបត្តិនៅការលំបាកការទុកព្រួយការសៅមកនៅក្នុងចិត្តរបស់យើងអញ្ចឹងវានឹងដកចេញវានឹងលុបបំបត្តិនៅប្រការទាំងនោះហើយនៅពេលដែលយើងសិកាតទៅចំពោះអល់ឡោះសុបហានតាឡាទៀតដែរវានឹងនាំមកនៅចិត្តរបស់យើងសប្បាយរីករាយរំភើបណាមុតម៉ាអ៊ីនក្នុងចិត្តរបស់យើងហ្វាត់វសុរូរបានន័យថាសប្បាយរីករាយណានឹងការសិកាតរបស់យើងនឹកទៅចំពោះអល់ឡោះសុបហានតាឡាក៏ដូច្នោះដែរការសិកាតមីណាយធ្វើឲ្យចិត្តរបស់យើងខ្លួនប៉ានរបស់យើងមានគេហៅថាមានកម្លាំងមាំមួនណាមានអ៊ីម៉ានរបស់យើងពេញលេញណាទៅចំពោះអល់ឡោះសុបហានហូវតាឡាអញ្ចឹងនេះខ្លះខ្លះអំពីគេហៅថាផលប្រយោជន៍នៃការសិកាតរបស់យើងទៅចំពោះអល់ឡោះសុបហានហូវតាឡាហើយដូច្នោះហើយយោចូលយើងទាំងអស់គ្នានៅពេលដែលយើងទៅនេឬក៏រាល់ពេលដែលយើងសម្បាសយ៉ាងរួចយើងត្រូវតែសិកាតណាពីព្រោះអល់ឡោះតាឡាបានប្រើនៅពេលដែលពួកអ្នករួចរាល់អំពីសាឡាតរបស់ពួកអ្នកចូលពួកអ្នកនឹកទៅចំពោះអល់ឡោះតាឡាសិកាតទៅចំពោះអល់ឡោះសុបហានតាឡាដូច្នោះហើយចូលយើងទាំងអស់គ្នាអរគុណសិកាតនឹកទៅចំពោះអល់ឡោះតាឡាឲ្យបានច្រើនអ៊ីនសាអល់ឡោះអល់ឡោះតាឡានឹងនឹកមកដល់យើងវិញនេះណាហើយសិកាតចំពោះអល់ឡោះនឹកចំពោះអល់ឡោះអល់ឡោះតាឡានឹងនឹកមកដល់ពួកគេវិញអញ្ចឹងយើងកន្លែងហ្នឹងយើងត្រូវតែនឹកចំពោះអល់ឡោះតាឡាឲ្យបានច្រើនច្រើនយ៉ាងអលហ្គុលឡាសុំជួយរួមប៉ុណ្ណឹងសល្លឡោះអាឡានាប៊ីណាមុហាម៉ាត់វ៉ាឡាអាលីវ៉ាសាប៊ីអាជម៉ៃវ៉ាអលហ្គុលឡារ៉ាប៊ី